វីដេអូនេះផ្ញើជូនអ្នកដែលចង់រៀនភាសាអង់គ្លេសឲ្យបានល្អអ្នកទាំងគ្នាត្រូវតែមានទម្លាប់រៀនភាសាអង់គ្លេសជាប្រចាំថ្ងៃមួយថ្ងៃយ៉ាងហោចបានពី15ទៅ30នាទីហើយត្រូវតែមាន schedule មានអឺកាលវិភាគសម្រាប់ខ្លួនឯងដើម្បីរៀនភាសាអង់គ្លេសទើបអ្នកទាំងអស់គ្នាអាចមានភាពរីកចម្រើន នៅក្នុងទីផ្សារការងារភាសាអង់គ្លេសគឺជាភាសាទំនាក់ទំនងដ៏សំខាន់អឺសម្រាប់ប្រស័យតកតងការងារបងប្អូនដែលនៅកម្រិតអនុវិទ្យាល័យឬក៏កម្រិតវិទ្យាល័យមួយចំនួនអឺយើងខ្វះការយកចិត្តទុកដាក់ទៅលើការរៀនភាសាអង់គ្លេសនៅពេលដែលយើងឡើងមកដល់សាកលវិទ្យាល័យយើងនឹងពិបាកនៅក្នុងការចាប់យកចំណេះជំនាញនៅកម្រិតសាកលវិទ្យាល័យអញ្ចឹងត្រូវចាប់ផ្ដើមរៀនភាសាអង់គ្លេសទាំងអស់គ្នា។ Thank you. Please like and share for this video.